សួស្តីលោកអ្នកបងប្អូនសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនមួយទាក់ទងអំពីការធ្វើសៀវភៅរបៀបនៃការធ្វើសៀវភៅបាទសៀវភៅដែលខ្ញុំធ្វើជាគំរូទុកស្រេចហើយនេះវាមាន2ក្បាលមួយគឺត្រង់ត្រីលក្ខណៈដែលយើងវាយអក្សរបញ្ចូលយើងធ្វើដោយខ្លួនឯងសិក្សាហើយមួយនេះទៀតយើងជ្រើសរើសយករូបភាពមកដាក់ដើម្បីកែឲ្យធ្វើឲ្យទៅជាសៀវភៅបាទចឹងថ្ងៃនេះយើងមានសៀវភៅ2ក្បាលនៃការធ្វើចឹងរបៀបនៃការធ្វើសូមបងប្អូនតាមដានពេលធ្វើទៅចឹងខ្ញុំត្រូវការ slide មួយទៀតដើម្បីយើងមកអនុវត្តផ្ទាល់ចឹងយើងចុចលើ slide នឹងហើយយើង enter មកវាចេញ slide មួយទៀតអូខេចឹងនៅពេលដែលបាន slide មួយទៀតហើយយើងត្រូវការ background នេះ background ឲ្យចេញជាពណ៌ដូចគេអញ្ចឹងឲ្យចេញជាពណ៌ដូចគេអញ្ចឹងចឹងយើងមកមើល slide របស់យើងវិញទៅពេលដែលយើងចង់ឲ្យផ្ទៃរបស់យើងនេះឲ្យមានលក្ខណៈដូចជាពណ៌ដូចជ័យគេអញ្ចឹងយើងយកពាក្យថា design យើងមក design background យើងនេះឲ្យចេញជាពណ៌ទ្រង់ទ្រាយដូចលក្ខណៈដូចគេអញ្ចឹងយើងចុចពាក្យថា design មកហើយយើងមករកពាក្យថា format background នេះយើងមក format យើងចាក់ពណ៌ background នៅពេលដែលយើងចុចលើ format background មកវាចេញលក្ខណៈទ្រង់ទ្រាយរបៀបអញ្ចឹងទី1នេះគេឲ្យយើងចាក់មួយពណ៌ទេនេះយើងត្រូវការចាក់មួយពណ៌យើងចាក់ពណ៌អីមួយពណ៌ទេយើងមកកែច្រើនពណ៌អីអត់បានទេហើយទី2នេះគេឲ្យយើងមានជំរើសនេះគេវាមានច្រើនពណ៌យើងជំរើសពណ៌ហ្នឹងយកនេះកន្លែងចាក់ពណ៌យើងយកពណ៌អញ្ចឹងមកហើយកន្លែងនេះយើងចង់យកពណ៌អីយើងចាក់យ៉ាងពណ៌អញ្ចឹងមកវាមានយើងចង់ថែមទៀតក៏បានដែរយើងចង់ថែមពណ៌អីទៀតក៏បានដែរនេះជំរើសតាមតម្រូវការរបស់យើងអូខេឥឡូវខ្ញុំសូមលុបវិញអូខេអញ្ចឹងកន្លែងនេះគឺយើងត្រូវចាក់ពណ៌ទ្រុយជែកនេះត្រូវហើយអញ្ចឹងកន្លែងនេះយើងត្រូវចាក់ពណ៌សដើម្បីឲ្យដូចនឹង background គេនេះអញ្ចឹងកន្លែងនេះយើងចាក់ពណ៌សខ្ញុំចុចលើកន្លែងចាក់ពណ៌ហើយខ្ញុំយកពណ៌សប៉ុន្តែកដាលនេះវាសនៅកដាលប៉ុន្តែរូបបនគេសគេសនៅខាងគៀនអញ្ចឹងយើងយកសនេះខាងគៀនគេឲ្យមើលគំរូបនគេគឺមើលកន្លែងនេះសខាងក្រោមសខាងក្រោមសកដាលអានេះមានសខាងស្ដាំដៃហើយខាងលើបាទអញ្ចឹងលក្ខណៈបនគេ background គេអញ្ចឹងបាទអញ្ចឹងទៅពេលដែលយើងចាក់ពណ៌ background យើងរួចហើយយើងលុបវាចោលទៅអូខេយើងមកចាប់ដើមធ្វើជាសៀវភៅអញ្ចឹងសៀវភៅដែលយើងត្រូវធ្វើទី1នេះគឺសៀវភៅរបៀបហ្នឹងអញ្ចឹងខ្ញុំ copy វាយកទៅទុកមើលសិនយើង copy control C យើងមកចុច slide យើងវិញយើង control V ដើម្បីយើងផាសឲ្យវាចេញមកវិញ control V យើងទាញមកទាញតិចមកអូខេអញ្ចឹងយើងមកធ្វើសៀវភៅឲ្យដូចទ្រង់ទ្រាយលក្ខណៈរបៀបហ្នឹងបាទអញ្ចឹងយើងកុំឲ្យខាត់ទេយើងចាប់ដើមធ្វើតែម្ដងតែខ្ញុំសូមបញ្យល់បន្តិចទាក់ទងអំពីខ្សែនេះខ្សែ10ម៉ែត្រនេះគឺយើងត្រូវមានណាដើម្បីយើងដឹងយើងរកចំណុចកណ្ដាលហើយយើងស្រួលធ្វើខ្សែគំនូសកណ្ដាលនេះក៏យើងត្រូវការមានដែរនេះក៏មានដែរបើសិនជាបងប្អូនបានដឹងហើយមិនអីទេបើបងប្អូនអត់ទាន់ដឹងទេខ្ញុំជាឱកាសនេះសូមប្រាប់បន្តិចមកគឺយើងបើយើងត្រូវការកន្លែងនេះគឺយើងចុចពាក្យថា view នេះកន្លែងដែលគេគ្រីសនេះណា ruler នេះណាបើយើងចង់បំបត្តិនេះគេគ្រីសហើយមានន័យថាវាចេញហើយប៉ុន្តែបើយើងចង់បំបត្តិយើងដោះវាចោលណាយើងចង់បានយើងគ្រីសវាមកវិញជាងខ្សែនេះចឹងដែរបើយើងចង់បំបត្តិយើងនេះយើងដកចេញទៅមកនេះណាកាយមកនេះដកយើងមកបាត់គេបាត់ខ្សែបាត់បើយើងចង់បានយើងដាក់មកវិញចឹងកន្លែងនេះក៏ដូចគ្នាដែរអានេះវាខ្សែវាមានច្រើនយើងសាកលើមើលមកនេះវាមានគំនូសខ្សែច្រើនវាដូចថារំខានភ្នែកយើងនៅក្នុងការធ្វើញ៉ៃយើងអត់ត្រូវការទេយើងត្រូវការតែខ្សែគំនូសនេះចំណុចកណ្ដាលនេះមកហើយនឹងចំណុចកណ្ដាលខាងក្រោមនេះបានអញ្ចឹងយើងដោះវាវិញអូខេឥឡូវកុំឲ្យខាតពេកយើងចាប់ដើមធ្វើសៀវភៅរបៀបនេះអញ្ចឹងតែម្ដងទី1គឺយើងចូលពាក្យថា insert នេះណាចុច insert មកយើងរកពាក្យថា shape នេះពាក្យ shape នេះយើងចុចចំណុចទូចនេះមកហើយយើងយកនេះរូប4ជ្រុងនេះមករូបភាព4ជ្រុងនេះមកយើងយកមកវាជាប់មកយើងជាសញ្ញាលេខបូក្រោយមកយើងយកវាមកដាក់ចំចំណុចណាមួយហើយយើងសង្កត់មកខាងឆ្វេងពឹបមកហើយយើងអូសវាចេញមកវាចេញទ្រង់ទ្រាយចឹងមកយើងគិតថាឥឡូវរូបសៀវភៅហ្នឹងវាទំហំវាអូខេហើយយើងលេងដែរ
កម្ពស់វាតឹងវាអីគឺថាត្រឹមត្រូវហើយយើងលេងដៃហើយយើងរកចំណុចកដាលដើម្បីឲ្យវាត្រូវនឹងចំណុចខ្សែរបស់យើងនេះខ្សែបន្ទាត់នេះប្រឈរដេករបស់យើងនេះអញ្ចឹងយើងយកពាក្យថា align យើងយកថា align center align middle អញ្ចឹងវាអស់ហើយនេះចំណុចវាចំហើយចំណុចវាអូខេអញ្ចឹងវាចំចំណុចកដាលដែលយើងត្រូវការហើយយើងមកដូរ background នេះឲ្យទៅជា background សៀវភៅដូចគេអញ្ចឹងនៅពេលដែលយើងវាចេញ save format អានេះគឺវាចេញ color នេះហើយនៅពេលដែលយើងចុចលើនេះនៅពេលដែលយើងអត់ចុចចេះវាអត់មានទេអូខេអត់មានកន្លែងនេះកន្លែងចាក់ពណ៌អីនេះក៏អត់មានដែរអញ្ចឹងយើងចុចលើវាពុបវាចេញពាក្យថា save format តែ color កន្លែងចាក់ពណ៌នេះអត់មានទេអញ្ចឹងយើងចុចលើ save format ហើយវាចេញរូបកន្លែងចាក់ពណ៌ហ្នឹងអូខេអញ្ចឹងយើងចុចទូចនេះមកហើយយើងរើសមកពណ៌ណាដែលត្រូវដែលត្រឹមត្រូវដែលនេះសិភៅដែលយើងធ្វើនេះគឺពណ៌នេះហើយយើងយកពណ៌នេះមកមិនពណ៌អូខេឥឡូវយើងត្រូវការនេះពណ៌ខាងលើនេះនិងពណ៌ខាងក្រៅអញ្ចឹងបើយើងត្រូវការពណ៌ហ្នឹងយើង copy គំរូដែលយើងយកបាននេះមកដើម្បីឲ្យវាទំហំនេះទំហំបដ ாய் វានេះវាប៉ិនគ្នាស្រាប់យើងមិនបាច់ចាំទៅយកថ្មីដើម្បីមកកែទេយើងយកពណ៌ចាស់ហ្នឹងមកអញ្ចឹងយើង copy យើងចុច Ctrl C Ctrl V យើងបានមួយទៀតនេះអញ្ចឹងយើងរកចំណុចកដាលឲ្យនេះឯកការរបស់យើងដែលយើង copy មិញមកយើងយកចុច align center align middle អញ្ចឹងវាជន់ទៅលើគ្នាពីរហ្នឹងហើយដោយសារវាចំណុចកដាលដូចគ្នាអញ្ចឹងយើងទៅបរួមឲ្យចំណុចទី2ដែលយើង copy មកមិញឲ្យវាតូចនៅខាងលើអញ្ចេះអញ្ចឹងយើងយកមកនេះមកដាក់ទៅចំណុចសទូចនេះមកដែលគេទុកឲ្យយើងបរិយបរួមនេះណាចំណុចអស់នេះគឺជាចំណុចបរិយបរួមណាបរួមលើបរួមក្រោមបរួមទៅតឹងបរួមអីនេះណានេះអីយើងដាក់ចំណុចនេះមកហើយយើងសកាត់មកខាងឆ្វេងហើយយើងអូសវាខាងលើវាខាងលើនេះអញ្ចឹងវាមានទំហំតែប៉ុណ្្នេះទេណាវាមិនមែនទំហំធំទេអានេះគឺរូបផ្ទៃពីមុនទេលេងដកវាមើលហ្នឹងគេវាមានតែប៉ុណ្្នឹងទេខ្ញុំបេកវាឲ្យត្រឡប់ទៅវិញចុច Ctrl Z អញ្ចឹងយើងមកចាក់ពណ៌នេះឲ្យចេញជាពណ៌នេះអញ្ចឹងនៅពេលដែលយើងចង់ចាក់ពណ៌ហ្នឹងបើសិនជា save format នេះចេញហើយ color នេះចេញហើយយើងចុចទូចនេះមកដើម្បីយើងរកពណ៌ណាដូចដែលយើងត្រូវការយើងយកពណ៌នេះមកពណ៌នេះវាខុសគ្នាបន្តិចពណ៌នេះស្តៀងគ្នាអូខេអញ្ចឹងយើងបានអាហ្នឹងមួយហើយតែយើងនៅខ្វះខាងក្រៅមួយទៀតនេះកន្លែងនេះមួយទៀតអញ្ចឹងយើង copy មួយនេះមកយកមកដាក់កន្លែងនេះវាជាការងាយយើងមិនបាច់ធ្វើថ្មីទេ copy Ctrl C Ctrl V វាហើយយើងរកចំណុចកណ្ដាលឲ្យមកចំចំណុចកណ្ដាលហើយយើងចាប់អូទាញយកមកដាក់ខាងក្រោមនេះមកយើងតម្លាក់បន្តិចទៀតមកឥឡូវវាបានមករកចំណុចវាទាំង3ចំណុចនេះបានហើយនេះទី1ទី2កន្លែងនេះទី3កន្លែងនេះអូខេគឺយើងត្រូវចងវាឲ្យទៅជាគ្រប់វាស្រួលក្នុងការដែលយើងទាញវាអញ្ចឹងកុំឲ្យវាក្រែវាញ៉ៃញ៉ៃខ្ញុំដេកមកវិញ Ctrl Z យើងចង់ទាញជាអីគឺវាញ៉ៃញ៉ៃវាអត់ទៅជាមួយគ្នាខ្ញុំដេកមកវិញ Ctrl Z ទៀតអញ្ចឹងវិធីនៃការចងវាជាគ្រប់គឺយើងយកម៉ៅនេះមកដាក់ឲ្យឆ្ងាយអញ្ចឹងមកហើយយើងសកាត់ម៉ៅខាងឆ្វេងហើយយើងអូសកាត់ចំណុចណាដែលយើងត្រូវចងវាជាគ្រប់ជាមួយគ្នាពីលើគ្នាចឹងមកណាហើយយើងលេងដៃម៉ៅយើងមកវាចាប់អត់ទាំងអស់ទេចំណុចនេះចំណុចនេះចំណុចនេះហើយយើងយកម៉ៅនេះមកដាក់ចំខ្សែហើយយើងចុចម៉ៅខាងស្ដាំយើងរកពាក្យថាគ្រប់ចងជាគ្រប់ណាដល់ពេលយើងចងជាគ្រប់វាមកជាគ្រប់ចឹងឥឡូវខ្ញុំទៅចំចំណុចវិញឥឡូវយើងបាននៅនឹងហើយយើងត្រូវការសរសេរអក្សរនេះបញ្ចូលយើងចុចលើកន្លែងនេះមកទៅបីវាជា group ហើយក៏យើងចុចនៅអាចកែអាចធ្វើអីបានទាំងអស់គេយើងចង់នេះចឹងកែវាគេប៉ុន្តែវានៅក្នុង group របស់វាយើងមើលនេះនៅក្នុងខ្សែវាគេនៅក្នុង group របស់វាណាឥឡូវយើងដេកមកវិញដើម្បីបញ្ចូលចំណុចដើមមកវិញ Ctrl Z មកឥឡូវយើងមកសេអក្សរនៅកន្លែងលើនេះមកណាពីធំតិចមកអូខេដល់ភាសាខ្មែរវិជ្ជាមណ្ឌលបណ្ដុះបណ្ដាលកុំព្យូទ័រ SDA យើងមកដាក់តួអក្សរហើយមកក៏ស្រួលដែរតួអក្សរនេះមកពេលយើងរើសយកអក្សរឆ្លាក់នេះមកហើយយើងបរិយទំហំវាតិចសិនមកហើយយើង24មកហើយយើងសរសេរមក
là dương xe hai dương màu bình định riêng tua so bằng dương khó lại nãy là về thông pi dương mà rùm về tôi máu dương vô tôi máu rồi cái dương vô tam là cả nè tôi lấy những các bạn này là dương vô tôi máu dương luôn mà tiếp bạn nhé và nó chịu bình đốc bình đá công chuyện chơi để ok cầm tao hái lấy dương mà select vì thằng có trong máu đâm bây giờ mà chạy đôi kế dương vô biệt ha save format chứ dương mà này bắt lại đôi kế cái giờนี้rồi hai dương một cái lại là so ông lên này tao chụp bùa khó dương mà đôi chụp bùa khó ok bây giờ mà đồ phần ông lên ní phần này đôi kế máu chẳng khang lơ đấy dương đôi chỉ hỏi nơi cái đà này chẳng ní dương từ xe lên nâng ba đó nhưng xe lên nâng ba đó rồi nhé lấy ní cái dương từ xe ban đá bàn tay được sao tì về thống dương bị bạn từ xe đặc biệt ở nghi xua dương còn từ xe lên nắng cái ní về nghi xua để sao về miền tầm hôm tối chẳng là ní về thống dương của bạn xuống dương rồi chừng nồi chừng nuôi như ca sọ xe nơi lên nắng cứ dương chạch tử insert chừng xếp dương vô thiệt bọc này nè thiệt bọc này thiệt bọc này những cái kia chẳng dương vô máu sọ e đi máu dương màu cục về máu ok dương cô hái dương màu xe máu Microsoft PowerPoint nó nhưng tầm lang tầm hôm về thị sản ok nhưng cho trong sai này máu dương rồi chúng lại cái đà lối tập máu dương tự đặt nè ở trên lệ nặng tung tria so để kia chẳng máu dương đồ phần năng máu lên phần năng máu dương đồ phần năng máu ở dương đặt là ở bên trên po so song tháng dương một chơi nè save format ở dương một chơi cái lệnh tung tria lại này máu như lệnh so song tháng vô năng máu ok trên cái này dương enter tịch máu bây giờ nó lơ cao được kế dương chạm bây giờ mà đã trong cái đá chẳng nó hay dương break ông xong từ tam tung truyền chỉ phải bằng chữ ok dùng cái thà đưa chìa mình ấy tế bị xong là mô máy liên thông tích ở tương tích nó hay hỏi chứng nâu khang cao như 1 tiếng chứ dân nâng lại này 1 tiết chứ nâng lại ní dân mơ sẵn nạn riêng riêng đói được group hình xuất ok chứ dân từ xe máu bên tay lúc nẹ bông vốn sao sao nó sao dân trong sao xe ở quấy dân tại thì dưỡng nào như chia cùng rú bắn khiêm nẹ để thua khiêm đã làm bằng nhóm sống nè chứ lại ní dân ai từ xe bán được sao thì tôi nhá thì tôi chứ dân chập đàm cho xe máu dân đồ phần ông lý này tôi chỉ phần không ai máu chứ dân rủ so lại kề máu hay dân tầm lại làm bệnh làm không biết là ngán lấy dương mà đặt ở lại ở trên chiếc tung tì miền so miền này để kia chẳng nó dương mà đặt màu kia này hay dương sẽ còn màu khẳng xuôi nhau chớp dương ốc cả về trong nó dương sẽ lại có nó hay dương mà cho biết thà xếp format ở về trên tung tì lại đi trên cái này những bạn quên trả dương vô lại như nào ok dương trong bìa tôi tích chắn mưa sáng anh ấy tùm hôm với dân cho lời chơi máu tùm hôm mà so viết đã bằng bầy
anh ní tôi muốn một đó bằng muối đưa chỉ tội về mà chấn dân đã động vậy chân máu bình kia thằng tao hả mình phải tua son tí chứ dân khơi tha cột dáng cứ dương thực xe máu vì đó là hỏi nó cái lại ní cứ dương thực xe trong bề cầu phần tay dương trâu cá đọt sum nè riêng cầm máu nè anh bề thống cái sum riêng cầm máu nữa đấy cái dương trâu đọt chảo dương là tụ về tế chứ dương chạy lượt sai đang máu dương chọn đọt sum đang chó dương vô bịa thả xe phù mát hay dương vô bịa thả xe outline đi máu hay dương vô bịa thả nấu outline chẳng được bạt hẳn cái lên oi mưa tích bị cái ở miền đấy nên xung quanh màu tiền tế những đọt trên ải lấy tua xó dương ban sẽ hái rồi ở hái dương mà đặt trung tri vì ở trên lại cả nạ sập hầu làm việc này những cái hao thang sập hầu 3D dương thua sập hầu dương ở tới chỉ 3D được chỉ sập hầu nè chứ dương vô màu nếu mà đã trong được sải hay dương chơi màu hàng sờ đậm nếu bây giờ dương chơi hàng sờ đậm hết vì trên lại cái nạ đẹp nó dương vô bịa thang phù màu xẹp dương chơi lên phù màu xẹp như máu hay dương vô trong này cái đà đấyพวกอะไรนี่คือสำหรับจะปอเอาไปเชนจะปอไอเชนเชนอะไรนี่คืออะไรเนี่ยยังดักสุดเพลนั้นเอาตัวจุด 3D จุดนี้มั้งคือวิจัยเปลี่ยนจาก 3D format เห็นไหม 3D format จึงตีอย่างนี้เอาเรื่องติดมั้งเช่นกลุ่มระกรอบสุดเพลบนยืนอัพเมียนเตมีแต่โซนกลุ่มระเว้นเราธรรมดาจึงยังเติร์ทัวเอาเมียนกลุ่มระที่ตัวเติร์คือกรอบสุดเพลเวทเรากระเทียงสลักสุดเพลนะจึงยังจุดอะไรเนี่ยมั้งให้ยังโยนี่lại lời cây đi máu về miền cầm ra lên bầm mùi thì mình làm gà thì ấy chứ cái này ở toàn miền thế chứ như cho anh ấy đôi kia đá nhưng do lời đi máu lại ní về chỉ lên bầm mùi để kia đá chứ vì chọc đam trình mình cầm ra ní gà cọp về phao hai bên ta siêu phao nắng ca rưỡi cọt đáng ở toàn trên tung tì dân tệ vì cơ chia cầm ra rồi bọc cọp để thế chứ dương trong đạo vì trên tung tì cầm ra siêu phao nắng dương trong mà cọp ní mơ biết tháng xài sáng cái gì ông pin tùng hốm rồi có cầm ra hay chẳng á bây giờ trong đã dùng vay lên đi bị chỗ các bạn này nó tay về dư bế dùng vay lên bị chỗ lại đi tầm đòn nó chứng khi vay lên phải sợ lên tầm bay máu xôn miên hết phải sợ bây giờ vô một thấy thì thôi dùng việc làm bế xám của việc làm việc cả lực nhìn tình tuổi nó dùng vay phải sợ đâm lại cả cái máu dương tiên đi mặc rào đi máu đầm bây giờ mưa chứ dương trong mặc rào này vì mình bịa mũi cái thao rotation cứ dương đặt một sự phâu dương nên ở việc bài dạng mệt việc công ty dạng mệt nó bịa nó sẽ dương cho máu việc bật ở liền nhé chứ dương cho bịa rotation nó cứ vì trình lại này chứ dương cho lại mưa đầm đó chẳng bị ai dùng mưa công ty cái sự phâu nó dương trong đã sự phâu để việc mệt chẳng đã sự phâu bật đi chẳng này chẳng đại đã khăn non viên chết chẳng vì ở trâu tam cùng ru để dân thua tam kê đi thế chứ dân ru tam cùng ru tam kê ní cứ miên non xịp hứ hay đang miên khăn lừ chẳng nào vậy để dân mơ khơi cái lại ní cứ miên non hay đang miên khăn lừ chứ dân rồi đi máu kẻ miên lại còn nào kê dương khó chừng nói đi mùi tua so ní cứ vì ở cắt từ tam xịp hứ tệ để sao giờ ở toàn ban tròn vì chỉ group nhé chứ dương trừ tập lập một bình tiền dương tập lập một bình tiền chứ là nếu dương mặt đo với những thầm đá dương tiền màu vĩnh ok chứ là nếu dương từ lục thì chọn vĩnh anh ấy cái điều kia đã ok dương tự đo với vĩnh lại thế dương thôi dùng lươn một lệ thế dương tự đo một vĩnh tôi sai dân khơi tua xó vì ở đâyจะตามแต่หนักตรงตีเฉพาะchẳng như tôi chọn về chữ group ở bên là xó nên pro xó này thì ở ban chọn thế nè cái đồng cào vì miền đặc bộ này thì bộ này mà miền nó còn group bên phía ok chẳng như đặt ở việc tôi lại đám những biệt với vĩnh tôi xếp
ហើយយើងមកដាក់ខាងលើយកមកចុចខាងលើសពតមកយើងទាញ select វាចេះហើយវាចាប់វាអញ្ចឹងយើងយកមកដាក់ចំខ្សែអញ្ចឹងយើងចុចមកខាងស្ដាំហើយយកពាក្យថាគ្រប់អូខេឥឡូវយើងធ្វើត្រឡប់ទៅវិញឲ្យរៀងលឿនមិញនៅពេលដែលយើងដាក់វល់ជាគ្រប់ចឹងរួចហើយយើងចុចមកកណ្ដាលនេះហើយវាមានពាក្យថា 3D format អញ្ចឹងយើងចុចកន្លែងនេះយកខាងលើចេញលេខ6អានេះយកខាងលើចេញលេខ6ចេញយើងដាក់កម្រាស់នេះ80យើងឲ្យលេខ8ហើយយើងទាញមកខាងក្រោមនេះហើយយើងលេខម៉ូដវិញនេះម៉ូដសិភៅយើងអញ្ចឹងអក្សរហ្នឹងវាកាច់ម៉ូដតាមហ្នឹងដោយសារវាយើងចង់វាជាគ្រប់មួយគ្នាហើយឥឡូវយើងមើលលក្ខណៈសិភៅយើងវាខុសគ្នាចំណុចបន្តិចខុសត្រង់កន្លែងនេះគេមានពណ៌សហើយយើងនេះវាមានពណ៌រាងពណ៌ទឹកក្រូចណាដោយសារវាឆ្លងពីពណ៌នេះទៅអញ្ចឹងយើងត្រូវកែកន្លែងនេះបន្តិចអញ្ចឹងនៅពេលដែលយើងត្រូវរកជំនួយយើងចូល insert ចូល save យើងយកជ្រុងនេះដដែលមកហើយយើងមកគូចាប់មកអូខេហើយយើងមកចាក់ពណ៌នេះឲ្យទៅជាពណ៌សអញ្ចឹងកន្លែងចាក់ពណ៌គឺនៅកន្លែងនេះអូខេយើងកុំឲ្យយកសពេកយើងយកឲ្យរាងប្រផេះបន្តិចមកអញ្ចឹងយើងត្រូវការ edit វា edit អានេះគឺវាឲ្យមានទ្រង់ទ្រាយលក្ខណៈអញ្ចឹង edit យើងធ្វើយ៉ាងម៉េចយើងយកមកដាក់ចំខ្សែយើងចុចមកខាងស្ដាំយើងយកពាក្យថា edit point នៅពេលដែលយើង edit point វាមានចាប់ទ្រង់ទ្រាយឲ្យយើង4ជ្រុងអញ្ចឹងយើងយកមកនេះមកចុចកន្លែងនេះមកចាប់កន្លែងនេះមកហើយយើងយកមកដាក់ឲ្យចំកាច់ជ្រុងនេះមកហើយយើងយកនេះចាប់វាមកដាក់ឲ្យធ្វើម៉េចឲ្យចេញជាទ្រង់ទ្រាយកន្លែងសិភៅសរបស់យើងនេះមានអីយើងឲ្យចាំកាយវិញតិចទៀតហើយយើងចាប់កន្លែងនេះមកយើងមកមើលគោលដៅយើងសិនយើងឃើញថាគោលដៅយើងព្រីធំតិចមកយើងស្រួលមើលនេះយើងធ្វើឲ្យចូលតិចមកដូចជាមិនអីទេដូចជាមិនអីទេយើងចុចចេញក្រៅសិនមកអូខេប៉ុណ្ណាយើងទទួលយកបានហើយចុចមកស្ដាំយើងពាក់ edit បន្តិចទៀតអូខេចឹងយើងចុចកន្លែងមកយើងដោះស៊ុំវាចោលនេះវាមានស៊ុំខ្មៅវានេះស៊ុំសារ៉េបន្តិចទៀតអូខេអានេះសារ៉េបន្តិចទៀតអូខេយើងដោះស៊ុំវាជុំវិញចោលយើងយកពាក្យថា save format save outline ហើយយើងយក no ដោះស៊ុំឬក៏យើងមិនដោះស៊ុំវាចោលទេយើងដាក់ស៊ុំវារៀងប្រផេះតិចមកអូខេហើយយើងរួមវាឲ្យតូចមកវិញជាងយើងឃើញថាសិភៅយើងដូចជាមិនមានអីទេដូចជាហើយបាទសិភៅយើងហើយអូខេតែប៉ុណ្្នឹងឯងឥឡូវយើងលុបមួយនេះចោលយើង complete យើងចងវាទៅជាក្រុមយើងយកមកដាក់ឲ្យឆ្ងាយទៅមកសម្រាប់មកខាងឆ្វេងហើយអូសកាត់វាទាំងអស់មកយកមកដាក់ចំខ្សែចុចខាងស្ដាំរកពាក្យថាក្រុមចឹងយើងបានសិភៅមួយយើងអូសយើងមកទុកនេះសិនមកហើយយើងមកធ្វើសិភៅនេះមួយទៀតអញ្ចឹងយើង copy Ctrl C យើងមកចុច slide យើងថ្មីនេះ Ctrl V ដើម្បីយើងទុកទៅអូខេចឹងនៅពេលដែលយើងធ្វើសិភៅរូបភាពនេះដែលមានរូបភាពស្រាប់នេះយើងទៅយករូបភាពមកសិននៅពេលដែលយើងត្រូវការរូបភាពនេះគឺយើងយកពាក្យថា insert ហើយយើងយកពាក្យថា picture ហើយយើងយកពាក្យថានេះ display យើងទុកនៅកន្លែង try ណាគឺទៅកិច្ចការរបស់ខ្ញុំទុកនៅក្នុង 3D អញ្ចឹងនៅក្នុង 3D នេះគឺចេញហើយអញ្ចឹងខ្ញុំ scroll រមើលរូបនឹងទីសិន
ok khơi hỏi chứ dương chạy rơ rụp hiệp năng máu dương dù bịa thá insert chẳng rụp hiệp năng về lột trôi máu trong chừng này cái đảo ót dương mau sợi rễ xanh nó dương dù bịa thá ok nó bây giờ phi rụp hiệp vì tranh bịa thá picture của máu ok dương dù bịa thá align center align middle ok trong chừng này cái đảo rồiซึ่งในពេលដែលវាចំចំណុចកណ្ដាលហើយយើងមកដាក់កម្រាស់វាតែម្ដងយើងអត់ត្រូវការ CSR អីទេ U ដូចនេះទេអូខេយើងមកដាក់កម្រាស់វាតែម្ដងគឺវាឲ្យសម្រាប់ហើយនេះក្រាស់វាអញ្ចឹងកន្លែងនេះគឺមាន00ចឹងយើងចុចមកយើងយកនេះមកវាចេញលេខ6ណាចុចមកយើងយកកន្លែងនេះមកគឺវាចេញលេខ6អញ្ចឹងកម្រាស់ក្របបានវានេះណាកម្រាស់ក្របបានវាហើយមួយទៀតផ្សាយកម្រាស់សៀវភៅចឹងយើងអូសអានេះមកចុះក្រោមសិនក្រាស់សៀវភៅយើងដាក់មក80ចឹងយើងវាយលេខ8មកវាមាន0ស្រាប់ហើយ80អូខេត្រង់ទ្រីសៀវភៅត្រង់ទ្រីសៀវភៅយើងអូសមកកន្លែងនេះមកវាមានពាក្យហើយណា 3D rotation ត្រង់ទ្រីវានេះយើងយកម៉ូដកណ្ដាលនេះមកវាចេញកាត់មកជាត្រង់ទ្រីសៀវភៅចឹងយើងបានត្រង់ទ្រីសៀវភៅអ្វីដែលយើងខ្វះគឺគំនូសសនៅលើនេះចឹងយើងធ្វើដូចអាមុនចឹងដែរយើងត្រូវរយជំនួយយើងចុចពាក្យ insert ហើយយើងយកពាក្យថា shape ហើយយើងយកចំណុចជ្រុងនេះមកដើម្បីយើងគូសតម្រូវវាឥឡូវយើងបញ្ជាក់ពណ៌នេះឲ្យទៅជាពណ៌រាងប្រផេះតិចមកកុំឲ្យសពេកនេះសុំវានេះគឺវាយើងយកសុំរាងកម្ៅតិចមកយើងដាក់ឲ្យហើយយ៉ាងមកយើងត្រូវ edit វាចឹងយើង edit យើងយកមកដាក់ឲ្យចំខ្សែចឹងមកហើយយើងចុចខាងស្ដាំយើងយកពាក្យថា edit point ហើយបាទសូមព្រីធំតិចស្រួលយើងសេរីអូខេយើងលុបអីចឹងយើងយកមកនេះមកចុចចំកន្លែងចំណុច edit នេះមកហើយយើងសកាត់មកខាងឆ្វេងមកយកអូសយកមកដាក់មកអូខេមួយទៀតយើងយកមកដាក់ចឹងដូចគ្នាហើយយើងសកាត់មកខាងឆ្វេងមកយកអូសវាយកមកដាក់មកអូខេនេះដូចគ្នាដែរយើងសកាត់មកខាងឆ្វេងយកអូសវាយើងមកដាក់ចោលទៅចឹងយើងប៉ាន់មកប្រហែលបានយើងសិនអូខេយើងនៅកន្លែងនេះយើងសកាត់ហើយយើងចាប់លើចំណុចហ្នឹងមកកន្លែងនេះដូចគ្នាដែរយើងសកាត់មកខាងឆ្វេងដូចគ្នាដែរហើយយើងមកដាក់មើលសិនអូខេចំណុចយើងនៅកន្លែងនេះចឹងយើងត្រូវឲ្យក្របសៀវភៅខាងលើនេះវាចេញបន្តិចមកយើងតម្លាក់មកបន្តិចមកនេះយើងថយវាបន្តិចមកខ្ញុំគិតថាដូចជារួចរាល់ហើយយើងរួមទៅជាមកអូខេចឹងយើងចងវាទៅជាក្រុមយើងយកដាក់ក្រៅធំចេញមកហើយយើងសកត់ខាងឆ្វេងកត់មកខាងឆ្វេងហើយយើងទាញពីលើចេញមកហើយយកមកដាក់ចំខ្សែហើយចុចខាងស្ដាំហើយយើងដាក់វាពាក្យថាក្រុមអូខេសៀវភៅនេះគឺយើងគិតមើលទៅវាដូចគ្នាហើយយើងលុបចាស់ចោលសៀវភៅនេះយើងទាញវាមកបាទចឹងត្រឡប់មកវិញរបៀបនៃការធ្វើសៀវភៅរបស់យើងឃើញថាដូចជាចប់សັບគ្រប់ហើយបាទដូចជារួចរាល់ហើយដែរនេះពីធ្វើមិញបាទអញ្ចឹងជាចុងបញ្ចប់សូមអរគុណដល់លោកអ្នកបងប្អូនសិស្សានុសិស្សដែលបានតាមដានវីដេអូរបស់ខ្ញុំដល់ចប់សូមអរគុណសូមជម្រាបលា